សួស្តីបងប្អូនតោះមកណៃយើងរៀនមេរៀនទី3ដដែលភៀបជាប់នៃអនុគមក៏ប៉ុន្តែលោកគ្រូលើកយកឈ្មោះទី3បន្លាយភៀបជាប់នៃអនុគមតែគ្រូជ្រើសរយយកលំហាត់ណាដោយសារមេរៀនយើងរៀននៅវីដេអូមុនទៅហើយតោះឱ្យតមុិលលំហាត់អញ្ចឹងគេឲ្យអនុគម f កំណត់ដូច f(x) = r^2 - x + r^2x កតាឲ្យ sin(x) នៅលើ 2x រុទីមួយកតើ f ជាប់ត្រង់ x = 0ឬទេតើអនុគមន៍ f នោះជាប់ត្រង់ x = 0ឬអត់ខតើ f អាចមានអនុគមន៍បន្លាយភាពជាប់ត្រង់ x = 0ឬទេតោះអញ្ចឹងយើងទៅមើលសំណួរកសិនសំណួរកវាសួរថាតើ f ជាប់ត្រង់ x = 0ឬទេអញ្ចឹងយើងត្រូវយកអនុគមន៍ហ្នឹងមកសិក្សាភាពជាប់សិក្សាភាពជាប់សិក្សាភាពជាប់ហ្នឹងកន្លែងហ្នឹងចង់យល់ថាជាប់ឬកក៏បាន ច <CKAMA> ឹងយើងដឹងហើយថាដើម្បីសិក្សាភាពជាប់នៃអនុគមន៍ណាមួយត្រង់មួយចំណុចយើងត្រូវគ្រប់តាម3លក្ខខណ្ឌលក្ខខណ្ឌទី1ត្រូវយកកលៃនៃគេសិក្សាហ្នឹងកលៃ0ហ្នឹងអាចទៅចំនួននៅក្នុង f យើងហើយយកកលៃ c ទៅចំនួននៅក្នុង f តើចម្លើយរបស់វាស្មើ l អត់នឹងជាចំនួន t ឬអត់ទី2យើងត្រូវ limit ទី3អាលក្ខខណ្ឌទី1ទី2ស្មើគ្នាបាទទី3បើវាស្មើគ្នាអញ្ចឹងមានន័យថាវាជាប់នៅត្រង់ x ស្មើ c ណាមួយ អញ្ចឹងយើងគឺសួរតើតើវាជាប់ត្រង់ឯស្មើ0ឬអត់អញ្ចឹងដើមឡើយយើងត្រូវយក0នោះទៅជំនួសនៅក្នុង AX អីអញ្ចឹងយើងមានអនុគមន៍ AX ប៉ានិឯងខ្ញុំយក0ទៅជំនួសទៅអញ្ចឹងបើយើងយក0ទៅជំនួសចូលទៅវាបានអីគេយើងយក0ទៅជំនួសទៅវាបាន F នៃ0 F នៃ0មក F នៃ0ស្មើឯអនៃ0 F នៃ0ស្មើនឹងមានយក0ជំនួសចូលកន្លែងណារបស់ X ដែលនៃ0 ធម្មតាអ ² ស៊ីកូនសោនរបស់អ ² - 0នឹងអ ² ស៊ីកូន0ដែរបូកអ ² ស៊ីកូន0 *ស៊ីន0ល2 * 0អញ្ចឹងកំណត់វាស្មើនឹងសូន្យឬ0មិនកំណត់ទេអញ្ចឹងវាខុសពីលក្ខខណ្ឌដែលគេថាអីគេជីគេថា S នៃ C នឹងស្មើ L L ជាចំនួនថេឥឡូវយើងចេញសូន្យឬ0មិនមែនស្មើសូន្យទេគឺចម្លើយវាមិនកំណត់បើអត់កំណត់អញ្ចឹងមានថាវាខុសពីលក្ខខណ្ឌ1លក្ខខណ្ឌ1បាត់ហើយ គេនឹងនោមចំនួន3ហ្នឹងវាខុសពីលក្ខខណ្ឌ1ហើយអញ្ចឹងអាផ្សេងទៀតមិនបាច់រអទេដោយសារវាខុសពីលក្ខខណ្ឌ1ហើយបើយើងមិនរអយឆ្លើយយកតែម្ដងដូចនេះអាគុំ F ហ្នឹងជាអាគុំដាច់ឬក៏គេហៅថាមិនជាប់ដោយត្រង់បាច់ស្មើ0ទេណាអញ្ចឹងសំណួរកគឺវាមិនជាប់ទេហេតុអីដោយសារវាមិនបំពេញលក្ខខណ្ឌ1លក្ខខណ្ឌ1តើវាស្មើលេខ L អានេះសូម្បីសូន្យអត់កំណត់ទេដល់សំណួរខសួរថាតើអីគេយ តើ f អាចមានអនុគមបំលាយភីបជាប់ត្រង់ x = 0ឬអត់អញ្ចឹងដើម្បីដឹងថាអនុគមនឹងមានបំលាយភីបជាប់ឬមិនមានយើងត្រូវមើលនិយមន័យគេថាម៉េចអានេះគាត់ពីវីដេអូមកវិញទេដោយសារស ্লাই ដរបស់បាទបាទតើអញ្ចឹងបើ f ជាអនុគមມັນកំណត់គេហ្នឹងມັນកំណត់ត្រង់ x = a មានអាចកំណត់ទេកំណត់នឹងចម្លើយឃើញ0ឬ0មិនហ្នឹងណាតែតែអនុគមនឹងមានលីមីតមានថាយើងយកអនុគមទៅគ្នានិលីមីតទៅ ចំណ ላይ វិស្មារ។អញ្ចឹងខ្ញុំយកអាចចំឡាយ L ហ្នឹងឯងផ្សំជាមួយនឹងអនុគមដើមមានអនុគមដើម A N X ហ្នឹងអានេះ L ឯងយក P នឹងដាក់ចូលគ្នាបានអនុគមថ្មីមួយគឺអនុគម C ដែល C ហ្នឹងជាបន្លាយភាពជាប់នៃ F នៃត្រង់ X ស្មារ។អាហ្នឹងអនុគមបន្លាយពិតប្រាកដអនុគមបន្លាយពិតជាប់ឯង។អញ្ចឹងដើម្បីដឹងថាអនុគមរបស់យើងនេះអនុគម F ហ្នឹងមានបន្លាយភាពជាប់ឬអត់ ឥឡូវលក្ខខណ្ឌមួយគឺវាអីគេវាมันកំណត់តាំងអិចស្មើរ0ហើយនេះมันកំណត់តាំងអិចស្មើរ0ហើយ Centrolimit Centrolimit ចេះយកនៅកុំមកមកគេនេះ limit Limit នៅ limit គេត្រូវ0បាទនេះគេត្រូវ0អញ្ចឹងយើងអាចផ្ដាច់វាមក limit នេះត្រូវ0ឬ0ណាអញ្ចឹងនេះអាចមានថែមថយតួទេអាចថាវាមិនមែន0ទេអាហ្នឹងយើងជំនួស0ចូលទៅហើយអរនេះច្រឡំថែមថយតួតាមប៉ុណ្ណឹង វាតរៀងសូលូសិនធៀបតាមធរួយទួលហ្នឹងអានេះយីសូលចូលទៅ1នេះអ៊ល0006112 2.21ទេនេះ1ដែរអញ្ចឹងចម្លើយវាស្មើនឹង2ឬ2 sin x / 6អញ្ចឹងចម្លើយវាស្មើ1ទេអញ្ចឹងបើចម្លើយវាស្មើ1ដូចនេះអនុគមបម្លាយភាពជាប់នៃ f ត្រង់ x ស្មើ0កំណត់បោដោយបានមានយល់ផងបាទ បន្តឲ្យគេយើងក៏ដហើយសេនៃ x ឃើញណាសេនៃ x គឺអានេះ f នៃ x s នៃ x នេះលើនេះ s x ហ្នឹងព្រមធានលំហាត់ឲ្យយើងហ្នឹងបាទបាទ x ខុសពី0មានថាហ្នឹងបើយើងនោះ0ចូលទៅអត់កំណត់ទេទីពីរស្ម័យ R ឲ្យយើងអាហ្នឹងគឺជាចម្លើយ limit អញ្ចឹងមួយរបស់យើងនេះមួយនេះជាចម្លើយ limit បាទ x ស្មើ0អញ្ចឹងអនុគមន៍ f មានបន្លាយភាពជាប់នេះបន្លាយភាពជាប់របស់វានេះប្រហែលអនុគមន៍បន្លាយភាពជាប់របស់វាគឺប្រហែល ដល់យើងទៅមើលលំហាត់ទី2គេឲ្យអនុគមន៍ f កំណត់ដោយ f(x) =ប៉ុណ្ណឹងអានេះគេឲ្យលក្ខខណ្ឌមកបាទ x ខុសពី1ឬ2ប្រដាក់1ឬ2ទៅអាចកំណត់ដែរអញ្ចឹងគេអាចចាំបាច់សួរថាវានឹងជាប់ឬមិនជាប់ត្រង់ x = 1ឬ2នេះដែលសន្មតថា x ខុសពី1ឬ2វាអាចកំណត់រួចហើយអាហ្នឹងដាក់1ឬ1ឬ2ទៅអាចកំណត់ដែរហ្នឹងអាចសូន្យឬសូន្យទៀតអញ្ចឹងគេសួរយកលីមីតមកបាទសំណួរកករណីលីមីត x ខិតទៅរក1ឬ2នៃនេះ ជាការរីលីមីតរបស់វាមកយើងលីមីតជំនួសអនុគមចូលទៅ nx វាស្មើនឹងគោស phx នៅលើ 2x - 1លីមីតត្រីកោណមៀតដែលខាងលើគោហើយខាងក្រោមជាពហុធានេះគឺយើងរៀនសោះលសណែក៏បន្តែយើងប្រើវិធីបដោអថេណាអញ្ចឹងយើងតាំង t ស្មើនឹង x - 1/2បន្តមកយើងទាញរ x ស្មើនឹង t + 1/2មានថាបោះវាមកខាងនេះវិញមកបោះខាងនេះវិញមកណា ធម្មជាតិបាទ x ខិតទៅរក1/2នោះ t ខិតទៅ0យកជំនួស lain នេះមកបាទទៅ0អញ្ចឹងគេបាន limit ថ្មី limit របស់យើងហ្នឹងបាទទៅជា t ខិតទៅ0កុផៃកុផៃ x កុផៃ x របស់យើងនេះស្មើនឹង t +ផៃលើ2អា t + 1/2លើ2 2នេះ2 x ហើយ x របស់យើងហ្នឹងស្មើនឹង t + 1/2ដោយ1 យើងទៅបន្តទៀតទៅបន្តទៀតមកយើងក្រោយនេះយើងគន់ផៃបិចូលទៅចង់បានផៃតេគន់ផៃបិចូលទៅបានផៃលឺ2នេះគន់ពីរបិចូលដែរទៅបាន 2t + 2លឺ2 - 1ចា៎នេះខ្ញុំគាត់ត្រឡប់ទេផៃផៃ t +អូបូកផៃលឺ2ខ្ញុំໃສ່ផៃលឺ2បូកផៃ t វិធីបូកឯងអាចໃສ່យ៉ាងបែប នេ <ROMaría> ះ 2x2 1 1នេះស្រួលចោលបានទៅចង់ទៅស ਾਲ ា 2t ដើម្បីគ្នាលំហាត់នេះយើងត្រូវប្រើរូបមន្តមួយរូបមន្តកូស90 + α ស្មើនឹង -sin α នៅ90កោសរបស់ α ស្មើនឹងនេះនេះ α ណាខ្ញុំឡាយវាស្មើនឹង -sin πt ដោយសារ πt នឹងជា α នេះ πt ចឹងហ្នឹងតែមកវិដោចុះរៀងសូលសិនហ្នឹងយើងអាចឆ្នៃលីមីតហ្នឹងបាន ចំណ limit នេះខ្ញុំអាចសរសេរថា- sin πt ចែក πt គុណ πt ចានេះស្មើ1នេះស្មើ1 t t សមូលចោលយើងដកសល់ π ឬ2ហើយមានសញ្ញា-អញ្ចឹងចម្លើយរបស់យើងស្មើនឹង- π/2 អញ្ចឹងនេះសំណួរសំណួរកសំណួរកប៉ុណ្ណឹងឲ្យគេនេះ limit ចម្លើយវាឃើញប៉ុណ្ណឹងលកណាដល់សំណួរខគឺថាកំណត់អនុគមសេ ដែល G អនុគមបន្លាយភាពជាប់នៃ f ត្រង់ x ស្មើ1ឬ2ចឹងគេឲ្យយើងរកអនុគម Z ដែលជាបន្លាយភាពជាប់នៃអនុគមនឹងហ្នឹងឯងអញ្ចឹងទី1ដោយ S មិនកំណត់ត្រង់ x ស្មើនឹង1ឬ2ហេតុអីបានដឹងថាយើងមិនកំណត់ដោយសារលក្ខខណ្ឌគេប្រាប់ពីខាងដើមនៅព្រះទិន្នន័យគឺថា x នឹងខុសពី1ឬ2ចំពោះអនុគមមួយនឹងតែ S នឹងមានលីមីតបាទលីមីតនឹងស្មើនឹង- π/2 អញ្ចឹងដូចថាវាចូលទស្សេបបត់ អានុគមបន្ទ লাই ភាពជាប់ហើយវាមិនកំណត់ត្រង់ x ស្មើ1ឬ2ក៏ប៉ុន្តែវាមានលីមីតខាងដូចនេះអនុគមបន្ទ লাই ភាពជាប់នៃ f ត្រង់ x ស្មើ1ឬ2កំណត់ដោយ sin x ស្មើនឹង cos πx នៅលើ 2x - 1បើសិនជា x ខុសពី1ឬ2ដែលយើងអាចគេឲ្យនេះទីលំហានណានឹងស្មើនឹងតម្លៃលីមីតរបស់វាតម្លៃលីមីតរបស់វាគឺ- 2/2បើ sin(x) ស្មើនឹង1/2អញ្ចឹងនេះជាអនុគមន៍ C ដែលជាអនុគមន៍បន្លាយភាពជាប់នៃ f ដែលសម្គាល់គេចង់បានបើអញ្ចឹងនៅក្នុងវីដេអូនេះលោកគ្រូមានប៉ុណ្ណឹងទេបាទសូមអរគុណពី